បាទសូមស្វាគមន៍រីករាយមកកាន់ Channel Cambodia Freedom របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយដែលដកស្រង់នៅក្នុងស្រុកតេបាទអត្ថបទព័ត៌មាននេះដែលមានចំណងជើងថាកម្របានឃើញទិដ្ឋភាពទាំងស្រុងផ្ទះខេមរៈស្រីមុនសង់ជូនម្ដាយឪពុកនៅស្រុកប៉ិតជាធំស្អាតមិនធម្មតាបាទតកតងជាមួយនឹងកម្ពុជាតារាចម្រៀងបាទលោកខេមរៈស្រីមុនបានសង់ផ្ទះបាទដល់ធំជូនម្ដាយឪពុកនៅស្រុកកំណើតនោះបាទប៉ិតជាសស្អាតមិនធម្មតាយ៉ាងណាទេបាទមិនដឹងថាតើពុកម៉ែបងប្អូនណាដែលជា fan របស់លោកខេមរៈស្រីមុនឡើយបាទសូមមុននឹងឈានទៅដល់នៃព័ត៌មាននេះសូមចុចចុច share ម្នាក់មួយ subscribe ឬពេជ្រជាវនឹងរកគន្លងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រិមិត្តជាច្រើនដែលបានស្គាល់និងជា fan របស់តារាចម្រៀងប្រុសលោកខេមរៈស្រីមុនប្រកាសជាបានដឹងហើយបច្ចុប្បន្នលោកមានផ្ទះដ៏ធំស្កឹងស្កៃមួយនៅទីក្រុងភ្នំពេញដែលធ្វើឡើងយ៉ាងស្អាតឆ្នៃឡើងប្លែកពីគេធំគួរឲ្យចង់រស់នៅមិនត្រឹមតែប៉ុណ្ណោះលោកក៏បានធ្វើការសាងសង់ផ្ទះដែលមានក្បាច់បែបនេះនៅស្រុកកំណើតជូនដល់អ្នកមានគុណទាំងពីរបានរស់នៅយ៉ាងធំស្កឹងស្កៃយ៉ាងគួរឲ្យសរសើរជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះមានអ្នកគាំទ្របានធ្វើការថតជាមួយនឹងវីដេអូដែលបង្ហោះពីទិដ្ឋភាពនៅក្នុងផ្ទះដ៏ធំស្កឹងស្កៃរបស់ម្ដាយលោកនៅក្នុងនោះឃើញថាផ្ទះមួយនេះពិតជាធំខ្លាំងណាស់តែម្ដងដោយខាងក្នុងមិនសូវជាមានម៉ូតូច្រើននោះទេក៏ប៉ុន្តែពិតជាទូលាយស្អាតការរៀបចំបានល្អនឹងច្រើនបន្ទប់ខ្លាំងតែម្ដងជាមួយនឹងវីដេអូមួយនេះបានធ្វើឲ្យអ្នកគាំទ្រលន់មាត់គ្រប់គ្នាដែលផ្ទះរបស់លោកបានសង់ជូនអ្នកមានគុណមួយនេះពិតជាស្រស់ស្អាតខ្លាំងទាំងក្នុងនិងក្រៅពិតជាពិសេសនោះគឺកាលពីថ្មីថ្មីនេះលោកទើបតែយករូបសំណាក់ប្អូនស្រីកញ្ញាខេមរៈស្រីពៅដែលទើបតែទទួលមរណភាពទៅដាក់នៅខាងមុខផ្ទះផងដែរបាទអញ្ចឹងមានន័យថារូបសំណាក់បាទរបស់កញ្ញាខេមរៈស្រីពៅគឺជាការដាក់តាំងនៅឯផ្ទះឯស្រុកកំណើតរបស់លោកខេមរៈស្រីមុនបាទនៅឯកំពង់ចាមនោះទេពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា